បើអូនចាប់បានបងមានស្រី ចុះបើអូនចាប់បានបងមានស្រីអូនចង់ធ្វើម៉េច អូននឹងលេងក្បាលបងចោលយកប្តីមួយទៀតប្តីទី4 មើលហឺម៉េច ចេះតែថា ចេះថាម៉េចចាំឲ្យចាំមានស្រីក្បាត់ចិត្តអូនម៉េច ខ្ញុំមានមកពីណា មានមកពីណាចាំឲ្យសួរអូនថាបើបើចាប់បងបានម៉េចអញ្ចឹងយើងមានកម្រងកាយ វាមិនដែរគ្រាន់សួរអូនវិញទៅមានកម្រងកាយដែរ អូមនុស្សតាបងប្អូនឆ្លើយមើលតាគេសួរអញ្ចឹងគឺគេមានបំណងហើយហើយខ្ញុំក៏ប្រាប់ពីបំណងខ្ញុំទៅវិញដែរខ្ញុំអត់អត់ខ្លាចនឹងពាក្យថានៅម្នាក់ឯងទេអត់ខ្លាចនឹងពាក្យថាមេម៉ាយទូ4 5ដងក៏ខ្ញុំសុខចិត្តសុខចិត្តដេកអោបដេកឈឺចាប់ទេចាំទុកយល់ទេ គ្រប់ពេលខ្ញុំតែងតែញ៉ាំជាមួយនឹង skinny skinny និង skinny plus បងប្អូនបងប្អូនគាត់គាត់ឡើងគីឡូខ្លាំងពិបាកនឹងសម្រក់គីឡូបងប្អូនណាខ្ញុំ recommend ឲ្យបងប្រើជាមួយនឹង skinny បងបងញ៉ាំទៅគឺស្រក់តែកន្លែងណាដែលមានជាតិខ្លាញ់ខ្លាញ់លើសបឿកបឿអីហ្នឹងបងប្អូនកាលពីមុនខ្ញុំបឿឡើងចង់ឥឡូវនេះបងប្អូននេះស្រក់តែ6គីឡូទេតែឡើងឃើញរាងខ្ញុំឡើងចេញតម្រង់មុខហើយនេះបងបងអញ្ចឹងខ្ញុំនៅតែប្រហែលគីឡូទេគឺដល់គោលដៅអញ្ចឹងបងប្អូនដែលគាត់ចង់ស្រក់គីឡូខ្ញុំ recommend ឲ្យបងញ៉ាំជាមួយនឹង skinny និង skinny plus ធានាថាស្រក់លឿនខ្លាំងមែនតែនមួយទីបនេះបងបងណាស្រក់បាន4ទៅ5គីឡូហ៎បងបងអញ្ចឹងបងបងអាចរកទិញតាមទីផ្សារបានផលិតផល skinny និង skinny plus កំពុងតែផ្ទុះកំពុងតែវាយលុកលើទីផ្សារដោយសារអីគុណភាពណាបងបងញ៉ាំចង់ហ្មងហើយសំខាន់គឺស្រួលញ៉ាំអត់មានពិបាកញ៉ាំទេណាបងបង។